អឺមនុស្សយើងវាច្រើនតែជាប់ស្អីដែលពីមុនមកហ្នឹងមិនអោយតម្លៃគ្នាខ្ញុំណែចង់កែប្រែគំនិតខ្មែរយើងត្រង់ថាអឺចំណេះប្រហែលគ្នាក៏ដោយបើសិនជាខ្មែរដូចគ្នាដូចជាមិនអស្ចារ្យនេះមែនទេបើសិនជាគេយកឈ្មោះជាបរទេសមកលុយមកអីកណែដឹងមែនទេគ្រូបរទេសមកបរៀនស្រុកខ្មែរយើងខ្លះជនជាតិអាមេរិកកាំងក៏ដោយជនជាតិអូស្ត្រាលីក៏ដោយជួនកាលវាមកដើរទេសចរដាច់យ៉ាយអត់លុយចាយជំរាបទៅតាកតងសាលាកំពុងត្រូវការគ្រូបរទេសគ្រូបរទេសទៅបរៀនអន់ជាងគ្រូខ្មែរប៉ុន្តែអាទឹកចិត្តយើងនេះទឹកកូនខ្មែរយើងឲ្យតាអូមានរៀនជាមួយនឹងគ្រូបរទេសអូពីមួយបរទេសបរទេសខ្លះមានដឹកខ្យល់អីប៉ុណ្ណឹងណាប៉ុន្តែយើងវាឃើញផ្លាក់បរទេសហ្នឹងទៅបើទៅគេលុយទៅខ្មែរអីទោះបីរៀនចប់ដល់ណាក៏ដោយឲ្យតែរឿងរៀនថាបញ្ចប់នៅស្រុកខ្មែរអត់កើតដោយសារដើរពីសោកកន្លែងហ្នឹងខ្ញុំណាធ្លាប់ធ្វើការជាមួយបរទេសគាត់ហ្នឹងជនជាតិឥណ្ឌាប៉ិនគាត់នៅមកឥណ្ឌូនេស៊ីគាត់ទៅបង្កើតសាលាមួយខ្ញុំណាជួបគាត់តាំងគាត់មកបានប្រហែលឆ្នាំខ្ញុំណាកើតគំនិតចង់និយាយពយល់ខ្មែរយើងពីនឹងមកហ្មងទៀតកាលហ្នឹងនៅជាកូននៃណាល័យប៉ិនថាណាឃើញគេហើយចិត្តទៅសួរខ្លួនឯងថាវាយវាយវាយថាហេតុអីគេជនជាតិដតីសាច់ឈាមគេមិនមែនពួកយើងហើយគេនិយាយភាសាដតីគេមកតែប្រមាណឆ្នាំគេបរិយសាសនាទេគ្រប់ខេត្តកាលហ្នឹងបាហៃខាងបាហៃខ្ញុំមិនណាចង់លងណាកាលហ្នឹងនឹងហើយបង្ហាត់យើងហើយប្រើយើងហើយអត់ឲ្យលុយហើយឯងអរគុណគេទៀតមិនពីប៉កែណាអញ្ចឹងគាត់ប៉កែការលើកទឹកចិត្តឲ្យប៉កែវិធីសាស្ត្រក្នុងការប្រើយើងហ្នឹងមកគាត់បរៀនយើងហើយយើងទៅបរៀនបន្តទៀតអត់មានប្រាក់ខែឲ្យយើងទេយើងនៅដឹងគុណគាត់រហូតហ្នឹងហើយជាគិតថាយើងនិយាយភាសាខ្លួនឯងឈាមជួខ្លួនឯងមិនក៏យើងនិយាយគ្នាមិនបានដែលផ្ដើមចង់និយាយពីមុនហ្នឹងដោយសារមានរឿងហេតុហ្នឹងមានពេលមួយគាត់ឲ្យយើងទៅមើលប៉ុន្តែគាត់អត់លាក់យើងទេគាត់ប្រាប់រឿងហ្នឹងថាខ្មែរអត់យល់តម្លៃខ្លួនឯងមិនមែនខ្មែរអន់ទេគាត់ប្រាប់អញ្ចឹងគាត់ថាជួបខ្មែរខ្លាំងច្រើនណាស់ក៏ប៉ុន្តែខ្មែរមានរោគមួយយ៉ាងគឺរោគមិនទុកចិត្តខ្លួនឯងរោគមិនឲ្យតម្លៃគ្នាឯងអានោះបរទេសគេថាពីព្រោះខ្មែរជាមិត្តភក្តិគាត់នឹងជោគជ័យច្រើនណាស់ដែលពួកបរទេសធ្វើអត់កើតទេមានពេលមួយខ្ញុំណាកាលហ្នឹងជាគ្រូបរៀនអង់គ្លេសនៅហ្នឹងប៉ុន្តែមិនចេះច្រើនទេចេះបន្តិចបរៀននេះអត់ចេះហ្នឹងពេលគាត់ចង់បង្កើតទៅជា institute មួយកាលហ្នឹងរៀនដំបូងមានតែគ្នា2-3នាក់យូរៗគាត់ទៅរៀនបានច្រើនហើយច្រើនឡើងគាត់ចង់បង្កើតជាវិទ្យាស្ថានគាត់តាក់ទងសិទ្ធិអង្គការខ្មែរមកគាត់និយាយពីគម្រោងការឬគាត់បង្កើតហើយឲ្យពួកខ្ញុំណែនឹងអង្គុយមើលឲ្យអង្គុយស្ដាប់និយាយគឺសរសើរថាល្អចង់បញ្ចប់សំណួរដែលគេសួរថាតើមានថវិកាក្នុងការធ្វើប្រមាណថាអត់មានតើអត់មានគ្រប់គ្នានិយាយថាបើអត់មានអាហ្នឹងការនិយាយហ្នឹងចាប់ទុកថាអត់ប្រយោជន៍និយាយ2-3ដងអង្គការផ្សេងផ្សេងមកនិយាយចុងក្រោយដល់គេសួរលុយមានមិនថាអត់មានអញ្ចឹងនិយាយឲ្យចប់និយាយឲ្យចប់ប៉ុន្តែពេលចប់គេទៅវិញក៏អត់ទៅណានេះគាត់ឲ្យយើងនៅហ្នឹងគាត់ប្រយោជន៍យើងគាត់ថា
ខ្ញុំមិនមែនមិនដឹងថាការពិភាក្សានេះមិនបានផលនោះទេតែមិនបានផលក្នុងការធ្វើការជាមួយគេតែខ្ញុំគិតថាបានផលជាមួយអ្នកទាំងអស់គ្នាខ្ញុំចង់និយាយថាមនុស្សដែលជោគជ័យបំផុតគេមិនមែនផ្ដើមពីមានលុយទេគឺផ្ដើមពីអត់លុយគាត់ឲ្យមើលប្រពុតទៀតគាត់មិនមែនប្រពុតទេប៉ុន្តែគាត់សិក្សាពីប្រពុតព្រះពុទ្ធព្រះអង្គមិនជោគជ័យដោយសារមានលុយទេព្រះពុទ្ធជោគជ័យដោយសារបោះលុយចោលដោយសារបោះវាំងបោះលុយចោលព្រះអង្គទៅផ្ដើមពីការងារដែលអត់លុយហើយមនុស្សទៅធ្វើការជាមួយព្រះអង្គគឺធ្វើការអត់លុយហ្នឹងមកមនុស្សធ្វើការចេញពីអត់លុយទៅគ្មានអាណត្តិទិញបាននិយាយលើឯងនឹងព្រឺក្បាលមកដល់ចឹងណាយើងវាអត់មានអីមែនដល់គេលើកអារឿងអត់មានអីវាមិនវាសប្បាយចិត្តអូឯគាត់លើកអស់ the most successful in the world ឯណាគាត់ថាក្នុង7 6ឯងមកពីកូនអ្នកក្រគាត់លើកពី Bill Gates គាត់លើកពីណាអ្នកអាយើងនេះជារកជ្រោចឹងអូចឹងមែនចឹងមែនចឹងមកមនុស្សពិសេសណាអាមនោគមវិជ្ជាហ្នឹងកុំឆ្ងល់ទេណាណាជឿណាកាប់មុខកុំឆ្ងល់តែគេបញ្ចូលហើយទៅហើយមិនបាច់សម័យពលពតអីឃើញប្រើក្មេងៗឲ្យទៅស្លាប់មនុស្សបានគ្មានម៉ែគ្មានឪគ្មានបងគ្មានប្អូនតែធ្វើខុសអង្ការខ្មាំងហើយយើងថាហីមិនកុំចេះគិតសោះបាត់អីគិតទៀតគឺចូល memory ថ្មីបាត់ហើយហ្នឹងតែយើងទៅជាសបកបាត់ឲ្យលើយើងប៉ិនណាអ្វីដែលខ្ញុំកណាចង់និយាយហ្នឹងថាពីបានទុនជួបអ្នកទាំងអស់គ្នានោះហើយពិតជាដូចគាត់និយាយចឹងមែនថាមិនមែនខ្មែរយើងអន់ទេតែខ្មែរយើងអន់កំណត់មួយយ៉ាងត្រង់ដែរមិនឲ្យតម្លៃខ្លួនឯងហ្នឹងផងមើងងាយខ្លួនឯងនឹងផងហើយនឹងមិនឲ្យតម្លៃគ្នាឯងនឹងផងបើនិយាយពីឈ្លោះគ្នាគេថាខ្មែរទៅដល់ណាឈ្លោះគ្នាដល់ហ្នឹងមែនទេជួនជាតិណាក៏ឈ្លោះដែរតែកុំទៅជឿយួននោះឈ្លោះជាងយើងទៀតវត្តយួននោះនោះឈ្លោះជាងយើងទៀតថៃក៏ឈ្លោះដែរប៉ុន្តែគេរបៀប diplomatic ណារបៀបចេះ protocol ណាគ្រាន់ថាបើគេឆ្លោះសំបីតលោកខ្លះមានស្រីមានអញ្ញាអញ្ញាយពេញនឹងអីគេអត់ហែកហួរគ្នាដោយខ្មែរយើងទេអត់ទេខ្មែរយើងឲ្យតែបានឃើញលោកមួយគឺថាសុបាយដូចថ្មាត់ឃើញសាកសពចឹងគូតោឆ្ងាញ់ខ្ញុំអស់មែនទេហើយតលោកធ្វើអីខុសទំពួមុខរបស់កសែតនេះគឺឆ្ងាញ់ហ្មងឆ្ងាញ់ហ្មងលោកថៃលោកអីក៏ខូចដូចតែគ្នានោះក៏ប៉ុន្តែនៅពេលដែលលោកគេធ្វើខុសនៅបរទេសគេមានគណៈសង្ឃគេគេអត់ឲ្យប្រសក់ណាទៅចាប់សឹកនោះហ្នឹងគេឲ្យទៅស្រុកគេវិញហើយគេដូរលោកថ្មីមកទៀតចឹងស្ងាត់ចឹងអត់មានអីតែចឹងពួកបរទេសក៏គេចង់ទៅដែរព្រោះវាអត់លើរឿងអីញញៃមើលពីក្រៅដូចអត់មានរឿងអីມັນខុសពីពាក្យចាស់ថាចង្គៀងផ្ទះណាគេភ្លឺផ្ទះហ្នឹងកុំទៅជឿថាថៃអត់ឆ្លោះគ្នាកុំទៅជឿអាកិលេសមានដល់ណាឆ្លោះដល់ហ្នឹងពីព្រោះអាឆ្លោះហ្នឹងមកពីកិលេសហ្នឹងហ្នឹងហើយហើយទៅថាថៃល្អជាងយើងទៅអូស្មានជឿកណ្ដាលជឿថៃខ្លះខូចជាងកណ្ដាលឆ្ងាយអោះបើណាជឿការគេចេះវិធីខូចយើងនេះខូចឲ្យល្ងងទៀតហ្នឹងហ่ะមួយថ្ងៃមុនបងប្អូនទៅឯណាទៅឃើញគេប្រដឹងអីដេញលោកវិវត្តអីចឹងណាលំល្បីពេញណាពេញណីហ្នឹងឯកណ្ដាលទៅឆ្លោះគ្នានៅវត្តមួយនៅអាមេរិកវត្តហ្នឹងនៅ Lowell នៅ Massachusetts ហើយអតីតគ្រូខ្ញុំកណ្ដាលគាត់សឹកហើយប៉ុន្តែគាត់នៅក្នុងថានៅវត្តក្រោម
គាត់មិនមែនអ្នកឆ្លោះទេគាត់គ្រាន់តែទៅស្នាក់នៅនឹងព្រះអង្គសម័យគិតមើលនៅលើកូនចម្រាក់ភ្នំមួយហ្នឹងគេថាវត្តហ្នឹងនៅណាគេចោលហ្នឹងនៅលើដល់ទៅដល់លើសួរថានៅក្រោមនៅក្នុងក្រោមគេថានៅលើគាត់ថាវាឆ្ងល់មកជើងភ្នំវិញវាអត់ឃើញឃើញតែអាគារមួយហ្នឹងដល់សម្រាប់រួចដឹងមិនហ្នឹងវត្តហ្នឹងអាគារតែមួយទេផ្ទះតែមួយវាពីរជាន់អាវត្តលើវត្តមួយអាក្រោមវត្តមួយឆ្លោះគ្នាចែកគ្នាធ្វើចដាលខុសគ្នាអាគារតែមួយហ្នឹងវត្តពីរវត្តពីរអាជាន់ក្រោមវត្តក្រោមជាន់លើវត្តជើងហើយឆ្លោះគ្នាផ្អើលដល់អាមេរិករឿងលោកមានស្រីមានអីឡាអាគៀងវាឆ្ងល់ចុះរឿងស្អីអារឿងពីរអ្នកសោះផ្អើលផ្អើលមិនអាគៀងវាឆ្ងល់មែនអីនេះអីអីជំនាញឃើញអាវីដេអូគេបាតកម្មនឹងគេថាគេខ្លាចគិតទៅបែកគិតទៅយោគេខ្លាចខូចសាសនាគេដើរបាតកម្មស្រែកគេថាអានេះរបៀបដូចមនុស្សស្រែកខោហើយគេបិទមុខជឿអ៊ូយខ្មាស់គេណាប៉ុន្តែគេស្រែកខោទេគេបិទដល់ខ្លួនយូរខ្មាស់គេខ្មាស់គេណាអាគេមិនដឹងស្អីផងស្រែកឲ្យគេដឹងពេញភពលោកមែនដល់ស្រាតបិទដល់ភ្នែកថាខ្មាស់គេណារឿងរ៉ាវដោះស្រាយតែគ្នាឯងទៅបន្តត្រូវដេញលោកណាជិះក៏ដេញទៅមានស្អីវាអត់អត់ធ្វើចឹងវាអត់កើតដើរស្រែកពេញតែផ្លូវមកតែរឿងគេធ្លាក់បរមាណូចឹងរឿងចឹងសោះមិនទៅគ្រប់គ្រងមនុស្សខូចទេគ្រាន់តែចង់និយាយថាជាតិណាក៏ខូចដែរតែមិនមែនបានទេតែយើងគ្រប់គ្រងមនុស្សខូចទេតែបើយើងគិតពីផលប្រយោជន៍រួមឥឡូវយើងអាចកម្ចាត់មនុស្សម្នាក់វិញប៉ុន្តែដល់ពេលយើងឆ្លោះខ្លួនខ្ចាយពេញសង្គមចឹងទៅសួរថាកៀងណាវាទៅរៀនមួយយើងអត់នោះវាខ្លាចឆ្លងដល់វិញណាអីដល់វត្តគេគេដោះស្រាយដោយសន្តិវិធីនៅតែមានជនបរទេសគេទៅចូលព្រោះវាអត់រឿងមើលទៅវាអត់ឃើញរឿងដូច្នេះគេទៅទទួលបានផលហើយយើងដល់យើងអត់អត់ចេះក្នុងការដោះស្រាយកម្មវិធីអញ្ចឹងអញ្ចឹងឲ្យតែមានបញ្ហាអីហើយគ្នាអីអញ្ចឹងទៅខ្លួនឯងក៏វិនាសក្នុងការផ្សព្វផ្សាយទៅសហគមន៍បរទេសក៏មិនចម្រើនដែរនឹងឯងខ្ញុំណាមិនមានអីទេគាត់ណាមកហាក់ដូចជាមកលើកទឹកចិត្តបងអូនគ្រប់ព្រះអង្គថាអនាគតនៅវែងឆ្ងាយការឆ្លាក់ការឆ្នៃនៅអនាគតរបស់បងអូនគ្រប់ព្រះអង្គមានផ្លូវឆ្ងាយជាងខ្ញុំណាខ្ញុំណា43ហើយចិត្តងាប់ហើយมันនៅយូរប្រហែលហើយបើតាមចិត្តធម្មតាថាបើវិលបានមកក្មេងវិញរៀនម្ដងទៀតទៅសុបាយប៉ុណ្ណាហ្នឹងឥឡូវទៅចូលរៀនមួយគេវិញវាហួសពេលហើយគូក្បាលយើងវាមានកម្រិតមានដំណាក់កាលទោះបីឆ្លាតប៉ុណ្ណាក៏ដោយវាមានដំណាក់កាលរបស់វាគូក្បាលដែលស្រូបទាំងគឺនៅពីក្មេងហ្នឹងឆ្លាតក្នុងការស្រូបដល់អាយុ30 40ឡើងលើវាគិតតែបច្ចេកទេសក្តីសម័យខ្ញុំណាស់រៀនពីក្មេងសឹងដល់គ្រូនិយាយ1ម៉ោង1ម៉ោងសឹងតែ repeat បានទាំងអស់ពួកយើងពេលហ្នឹងយើងថត់ដល់លោកអង្គុយស្ដាប់គេស្ដាប់ទៅអញ្ចឹងនិយាយចិត្តស្ដាប់ទៅអញ្ចឹងនិយាយវាចង់តែបញ្ចេញវាដល់ពេលក្អែនៅក្មេងវាពេលស្រូបហ្នឹងហើយវិជ្ជាទាំងអស់มันមានអ្វីអាក្រក់ទេប៉ុន្តែសំខាន់អាក្រក់ឬល្អនៅពេលដែលយើងយល់ទៅប្រាហ្នឹងដោយសម័យព្រះសម្មាសម្ពុទ្ធអ្នកដែលដើរតាមព្រះអង្គឲ្យជួយផ្សព្វផ្សាយសាសនាព្រះអង្គបានមិនមនុស្សល្ងងទេភាគច្រើនសិតតែចប់មហាវិទ្យាល័យសម័យនោះដូចជាសេរីបុត្រទេសិតចប់ពីតកសិលាតែអញ្ចឹង
គ្រាន់តែបញ្យល់សច្ចៈធម៌លោកមាន skill ក្នុងការបញ្យល់គេទៅមកណាហើយបើយើងចាប់បងបញ្យល់សច្ចៈធម៌យល់សច្ចៈធម៌មែនដោយមនុស្សគួរយសោបមនុស្សគួរយសោបយសោបហ្នឹងនិយាយប្រាប់គេអត់កើតតែបើយើងមានចំណេះទូទៅច្រើនយើងអាចមានបច្ចេកទេសសម័យនេះមានកុំព្យូទ័រមានស្អីស្អីយើងអាចផ្សព្វផ្សាយបានល្អហើយសូមគាំទ្រព្រះអង្គគ្រប់អង្គឲ្យបន្តការសិក្សារហូតដល់លែងចង់រៀនណាណាប៉ុន្តែកុំឈប់មុនពេលដែលត្រូវដាក់ទុករបស់ខ្លួនឯងកំណត់ទុកណាសូមអរគុណដែរមានអីបើមានបងប្អូនចង់សាកសួរបញ្ហាអីខ្ញុំណាអាចឆ្លើយបានតាមសមត្ថភាពមាននិមន្តឡើងមកសាកសួរដាក់កៃនេះមួយមកដាក់កៃមួយមកមុខមកមុនគួយលើកខ្សែទៅលើកខ្សែណាវិសាលនេះវិសាលអូសុំវិសាលអ្នកកាន់កាមេរ៉ាមកបបាយអីបាយកាមេរ៉ាគណៈជាបឋមសូមគ្រប់នមស្ការក្រាបថ្វាយបង្គំលោកម្ចាស់គ្រូវិជ្ជរបញ្ញោសានសុខាដល់សេចក្តីគោរពជ្រះថ្លាសូមគ្រប់សម្ពះនមស្ការក្រាបថ្វាយបង្គំចំពោះមន្ត្រីសង្ឃគ្រប់តំដាប់ថ្នាក់ដល់សេចក្តីគោរពជ្រះថ្លាសូមគ្រប់សម្ពះនមស្ការក្រាបថ្វាយបង្គំចំពោះព្រះថេរានុថេរៈដែលជាសាមណសិស្សដែលមានព្រះវត្តមាននៅក្នុងទីនេះដោយសេចក្តីគោរពជ្រះថ្លាផងដែរនិងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបគ្រប់គ្នាដែលមានវត្តមាននៅក្នុងទីនេះខ្ញុំបកណ្ណាមានចម្ងល់មួយដើម្បីនឹងបានសាកសួរទៅដល់លោកម្ចាស់គ្រូថាមនុស្សជាច្រើនដែលមានទំពាំងហើយមិនសូវជាឲ្យតម្លៃទំពាំងហើយមិនសូវជាចេះថែរក្សាទំពាំងច្រើនតែទំពាំងនឹងលូតច្រើនតែកាច់ឬក៏ធាក់បំបាក់ទំពាំងនឹងមិនសូវជាផ្ដល់ឱកាសឲ្យទំពាំងនឹងលូតលាស់តើយើងគូធ្វើបែបម៉េចដូចជាទំពាំងនឹងតើយើងគូរក្សាយើងគូតែមើលថែវាយ៉ាងម៉េចដើម្បីកុំឲ្យទំពាំងនឹងបាក់ហើយត្រូវឲ្យទំពាំងនឹងបានដូចយើងដែរឬក៏យើងត្រូវតែកាច់បំបាក់កុំឲ្យវាដូចយើងឬក៏យ៉ាងម៉េចកណាមានតែចងល់ប៉ុណ្ណឹងហើយមួយទៀតខ្ញុំកណាសាក់សួរថាដូចជាខ្ញុំកណាផ្ទាល់ជួបបញ្ហាហើយច្រើនតែមានចិត្តមួយចង់ដោះស្រាយប៉ុន្តែមានចិត្តខ្លាចមិនសូវជាហ៊ានប្រឈមមុខនឹងបញ្ហានឹងតើយើងគួរតែធ្វើយ៉ាងម៉េចដើម្បីឲ្យចិត្តរបស់យើងនឹងមានភាពក្លាហានដើម្បីថាដោះស្រាយនៅបញ្ហានឹងគណៈមានសំណួរតែប៉ុណ្្នឹងណាសូមអរគុណណាណាអរគុណដែរណាធៀបពិតសំណួរទី1ដែលលោកអូនលើកឡើងជាសំណួរក៏ប៉ុន្តែស្ដាប់ទៅក៏ដូចជាចម្លើយរួចហើយព្រោះមានបំណងចង់ឲ្យយើងទាំងអស់គ្នានឹងចូលរួមបណ្ដុះបណ្ដាលថែរក្សានៅទំពាំងគឺកុលបុត្រជំនាន់ក្រោយនឹងឯងជាសំណួរប៉ុន្តែស្ដាប់ទៅដូចជាចម្លើយក្នុងចិត្តរួចហើយមែនទេនឹងវាអាស្រ័យកត្តាអប់រំរបស់ឫស្សីផងដែរណាដូចជានៅក្នុងទីនេះគណៈគ្រប់គ្រងសាលាក្នុងណាជឿជាក់ថាភាគច្រើនគឺបានធ្លាប់
ឆ្លងកាត់ការសិក្សារៀនសូត្រឬលោកអូនបញ្ញាអញ្ចឹងរៀននៅហើយព្រះអង្គគ្រូនាយកចំណាំនឹងប្រវត្តិលោករៀនមិនខ្ចីប៉ុន្តែដឹងថាបើមិនច្រើនក៏ល្មមដែរដែលអាចយល់តម្លៃនៃការសិក្សារៀនសូត្រខ្ញុំណានឹកឃើញរឿងការវិនិច្ឆ័យដល់រាធាននៃទំពាំងនោះវាមិនអាស្រ័យទៅលោកចាស់ចាស់មុនទេសូម្បីតែគ្នាយើងខ្លួនឯងជួនកាលភ្លេចខ្លួនភ្លេចខ្លួនអ្នករៀនខ្លួនយើងភ្លេចខ្លួនយើងច្រើនអត់មានភាពកតញ្ញូមិត្តរួមថ្នាក់អីខ្ញុំណាតែងតែនិយាយតាំងពីខ្ញុំកណានៅរៀនជាមួយគ្នាព្រោះខ្លួនឯងនៅស្រុកឆ្ងាយដាច់សញ្ញាលជា rural area ហ្នឹងគឺថាឆ្ងាយដាច់សញ្ញាលពីក្រុងហើយនៅពេលដែលបានសិក្សាមានពលឺខ្លះអាចចេះដឹងខ្លះហ្នឹងមានកតញ្ញូតាក្នុងចិត្តថាយើងទទួលបាននៅចំណេះដឹងទាំងអស់ហ្នឹងក៏ដោយអាស្រ័យនេះផ្លាក់នេះដែលយើងចូលមកអាស្រ័យហើយជាគុណដំបាយរបស់ពុទ្ធបរិស័ទអញ្ចឹងយើងក៏បីតែធ្វើអ្វីមួយយ៉ាងដើម្បីជាការតបគុណមុននឹងយើងរួចផ្លូវខ្លួនយើងឧទាហរណ៍ថាមិនបាច់មិនចំណាំមិនដែរក៏មកឲ្យគេបួសរហូតទេបួសរហូតក៏បាក់ដែរមែនទេហ្នឹងហើយមានរឿងមួយរឿងកំ្លែងមួយនិយាយហ្នឹងគាត់ជិះម៉ូតូដប់អាទីតុកតុកណាហ្នឹងលើគេនិយាយហ្នឹងស្រាប់តែឃើញស្រីចេញពីរោងចក្រងាប់ហើយបើច្រើនម្លងម្លងអញរកប្តីណាទៅវិញច្រើនពេកគេប្រុសតាអស់ទៅដល់ដើរទៅដល់អើជិះមកដល់ជាឡាយសិតព្រះស្រាមរិទ្ធនោះឃើញលោកជិះព្រៀបនេះនៅនេះទាំងអស់ជិះមកសតលោកហ្នឹងហើយប៉ិនក្រាន់ថាតែខ្ញុំគណៈធ្លាប់ឲ្យយោបល់មិត្តរួមថ្នាក់ហ្នឹងថាបើសិនជាយើងគ្រាន់តែរៀនចេះហើយបានសញ្ញាបត្រហើយបានការងារហើយសឹកទៅធ្វើការភ្លាមនោះអានោះជាពិតដូចជាពាក្យគេថាយើងគ្រាន់តែចូលមកជ្រោកដើម្បីប្រយោជន៍តែខ្លួនឯងមែនកុំខឹងគេគេថាត្រូវអាហ្នឹងប៉ុន្តែមុននឹងយើងសឹកអញ្ជាអីហ្នឹងជួនកាលយើងរៀននៅវត្តណាវត្តយើងនៅជនបទដាច់ស្រយ៉ាលហ្នឹងយើងលះបង់មួយឆ្នាំពីរឆ្នាំទៅបរៀនកូនចៅយើងបន្តមកទៀតឲ្យមានពូជរៀនតមកទៀតហើយមើលតែគ្នាមានផ្លូវដើរខ្លួនឯងចាំសឹកទៅបដោះបានខ្លះខ្លះចាំសឹកទៅអាហ្នឹងមានន័យថារស្មីហ្នឹងវាចេះតាបន្តគ្នាមានកាលហ្នឹងខ្ញុំណាបានទៅបដោះនៅស្រុកកំណើតខ្លួនឯងហ្នឹងព្រោះឲ្យគ្រូណាទៅគេអត់ទៅវាកំសត់ដាច់សាលយើងយកទៅខ្លួនឯងនៅតកែវហើយសិស្សហ្នឹងក៏គេបានមកសិតគេបានរៀនខ្ពស់ជាងកណាគេរៀនមកភ្នំពេញនៅខ្លះរៀននៅខេត្តទៅគេបានដល់បណ្ឌិតដល់អីក៏មានដែរអញ្ចឹងមានន័យថាវាគប់វាគប់គួរនឹងអ្វីដែលយើងបានទទួលពីក្នុងពុទ្ធសាសនានឹងមិនបាច់ថាត្រូវតែបួសមួយជីវិតត្រូវតែអានឹងផ្លូវខ្លួនយើងកុំនៅក្នុងសម្ពាធគេថាដូចខ្ញុំកណាអញ្ចឹងប្រហែលថ្ងៃគេថាអូបើកណាសឹកមួយទៀតដឹងមិនទេវាគ្មានទៅស្អីទេយ៉ាងច្រើនគេនិយាយមកអាទិត្យគេឈប់និយាយមែនទេគេហត់គេសុំបីបែស្រះចោកគេឈប់និយាយបាត់ហើយបងបងថាមិនដឹងរឿងស្រះចោកទេណាដឹងតែតែថាវាប៉ើលប្រហែលអាបរមាណូធ្លាក់នៅអីហេរូស៊ីម៉ានោះគេឈប់មកគ្មានខ្លះមិនអានប្រវត្តិសាស្ត្រមានតែដឹងតែគឺគ្មានប្រយោជន៍តែអាមាត់គេថាហ្នឹងដេកតលក់ទៅគ្មានលឺទេប៉ឹងគេថាសំខាន់ផ្លូវជីវិតយើងយ៉ាងម៉េចលោកប្អូនមួយអង្គលោកទៅរៀននៅស្រីលង្កាលើកសឹកហើយពេលខ្ញុំមកណាទៅលង្កានោះ
លោកនិយាយមិនល្អពិចារតិការនិយាយទៅមិនគួរនិយាយចឹងឯងភាពជាអ្នកចេះដឹងមិនគួរនិយាយចឹងឯងហើយញាតិញោមនៅក្នុងឡានចេះតែអឺចឹងមែនអឺចឹងមែននោះនិយាយយ៉ាប់ទៀតណាលោកថាម៉េចអាត្មាចេញមករៀនគ្មានពីណាជួយអាត្មាទេចៅអធិការមិនដែលជួយទេនិយាយចឹងហ្នឹងហើយដល់អាត្មាចេះហើយអាត្មាចូលទៅវិញថាចង់ទៅជួយលោកមិនត្រឹមថាឧបត្ថម្ភទេលោកខឹងខ្លាចថាអាត្មានឹងប្រដៅអីលោកដល់ចឹងអាត្មារៀនបានប៉ុណ្ណេះទៅឃ្លានណាអាតដែងតណៃសក្រាចអីចឹងចឹងលោកនិយាយចឹងដូចខ្លួនឯងអស្ចារណាស់ចឹងស្ដាប់មកផ្លេតដូចអ្នកអស្ចារចឹងមិនយើងតែស្ដាប់អត់ពិចារណាស្ដាប់មកផ្លេតទៅដូចអ្នកលះបងណាស់ចឹងណាប៉ុន្តែកណាស្ដាប់ទៅដឹងឃើញចរិតកលេសហ្មងកលេសថាម៉េចទី1មិនដឹងក្នុងន័យអីចំណាអនុមោទនាថាលោកប្អូនអត់ជាប់ជាមួយនឹងតំណែងនោះណាអប៉ុន្តែចំណាសំបកបន្តិចគិតក្នុងន័យជាអ្នកនិស្សិតពិតប្រាកដថាទី1នៅពេលដែលយើងចេញទៅរៀនលោកមិនឧបត្ថម្ភយើងដឹងហើយថាលោកមិនខ្វះអីព្រោះលោកចារតិកាមិនមានអីក៏វាមិនក្រណាស់ណាដែរលោកមិនឧបត្ថម្ភយើងឲ្យរៀនសួរថាតើលោកចៅអធិការនឹងលោកយល់តម្លៃនៃការសិក្សាប៉ុណ្ណាលោកអត់យល់លោកខ្លួនឯងអត់យល់ដឹងចឹងធ្វើម៉េចឲ្យលោកសុបាយនឹងរឿងរៀននោះបើលោកអត់យល់ហ្នឹងហ្នឹងទី1ទី2ពេលលោកប្អូនទៅវិញហ្នឹងថាទៅជួយលោកចេះតែចំណែនអីមិនឲ្យធ្វើចឹងដោយពាក្យចាស់និយាយថាចេះដប់មិនស្មើអ្នកប្រសពមួយបើលោកប្អូនជាអ្នកចេះពិតប្រកបទៅធ្វើកន្លែងហ្នឹងយើងធ្លាប់ជាកូនចៅរបស់លោកធ្វើទៅហើយកិត្តិយសឲ្យទៅលោកទៅហ្នឹងអ្នកឆ្លាតនេះឧទាហរណ៍ថាឥឡូវបរៀនគេបយលគេណានាមកនាំទៅថ្វាយគុំនេះគ្រូអាត្មាលោកតាហ្នឹងគ្មានខំទេអានោះអ្នកឆ្លាតមែនអត់ប៉ិនខៃឡូដល់ពេលក្អេងក្អេងទៅអាមនុស្សមកនឹងមកនាំជាក្រៃមកទៀតជាក្រៃមិនឧទាហរណ៍ថាអូយវត្តយើងបើបានប្រហែលលោកប្អូនធ្វើចារិកាមិនដឹងរីចម្រើនប៉ុណ្ណាចេះតែក្អេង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 មើលគេលោកតាបាត់គ្រូថ្នាក់អានឹងអត់ឆ្លាតទេហើយតាំងដល់តូចអាត្មាចង់ទៅជួយប៉ុន្តែគេចេះចេះមនុស្សយើងច្រើនតែយកគុណសម្បត្តិបើសិនជាលោកប្អូនឆ្លាតពិតប្រាកដមែនធ្វើទៅការងារធ្វើទៅធ្វើអីប៉ុន្តែមុននឹងធ្វើអីទៅសុំអនុញ្ញាតពីលោកបានគុណសម្បត្តិប្រកាសពេលណាក៏ដោយសារគុណរបស់ប្រជាអធិការបើលោកមិនអនុញ្ញាតក៏យើងធ្វើអត់កើតបើលោកតានឹងដល់ខឹងទៅមានឈួតមែនទេនឹងមួយទៀតម្យ៉ាងទៀតពាក្យមិញអត់គ្រប់ត្រួតទល់សោះថារៀនបានប៉ុណ្្នឹងអីទៅឃ្លានអីតំណែងចារតិការនោះជាការពិតណាស់ព្រះអង្គមិនឃ្លានទេតំណែងចារតិការនឹងព្រះអង្គឃ្លានជាងនឹងព្រោះព្រះអង្គឃ្លានជាងដឹងពីព្រោះទី1តំណែងចៅអធិការស្រុកស្រែគ្មានអីទេគ្មានអីទេតិចតួចហ្នឹងហើយវាគ្មានប្រាក់ខែអីផងបើសិនជាតំណែងចៅអធិការនោះមួយខែ2000ដុល្លារប្រហែលជាព្រះអង្គឯងទៅគិតក្បាលមុនគេនិយាយស្ដាប់មកផ្លេចដូចលះបងណាស់ប៉ិនស្ដាប់ឲ្យជ្រាក់មែនតែនមកពីព្រះអង្គឃ្លានជាងហ្នឹងម្យ៉ាងទៀតបើព្រះអង្គចេះតែគិតថាតំណែងហ្នឹងវាអន់ណាស់មានន័យថាព្រះអង្គអនុញ្ញាតឲ្យមនុស្សល្ងងកាន់ការងារហ្នឹងតទៅទៀតពីព្រោះដើម្បីការប្រែស្ថានភាពឲ្យវារីកចម្រើនឡើងវាត្រូវតែបដូរការដឹកនាំហ្នឹងយើងអ្នករៀនក្រោយហ្នឹងឧបត្ថម្ភលោកទៅលោកមិនតន់សក្ដិយើងជួយលោកទៅថ្ងៃក្រោយទៅបើមានណាទេមិនតន់សក្ដិទេធ្វើទៅកុំទៅខ្ពើមអីអាតំណែងហ្នឹងមកពីតំណែងហ្នឹងវាអត់ខ្លាញ់ហើយខ្ញុំណែចូលទៅអនុសង្វជ្ជរៈមួយទៀតហ្នឹងនិស្សិតអ្នករៀនច្រឡំអាកន្លែងហ្នឹងសម្បើមក
ហើយដល់អញ្ចឹងនាំគ្នានិយាយអូសេក្រេតហ្នឹងយ៉ាប់ហ៎អាមកពីអ្នករៀននឹងអត់ព្រមធ្វើសេក្រេតហ្នឹងមកយ៉ាប់តែរហូតអញ្ចឹងណាទីម្នាក់ចាំព្រះមេគុណមកពីកពតឬកំពុងស្ពើថ្មចំណាមិនចាំលោកឡើងនិយាយនៅមានថេរដីកានៅក្នុងមហាសន្និបាតពេលអនុសម្មជ្ជរៈប្រហែលជា6 7ឆ្នាំមុនយូដាលោកថាសូមឲ្យនិស្សិតទាំងឡាយនឹងរៀនចប់ទៅជួយការងារវត្តតាមជនបទផងព្រោះលោកពិបាកណាស់ពឹងតែលោកម្នាក់ឯងពិបាកទេពីព្រោះសក្រេតខ្លះមិនតាន់បាត់ធំក្លិនទៅក្នុងជូផងលោកថាអញ្ចឹងនឹងសូមឲ្យអ្នករៀននោះទៅជួយមើលផងហើយមាននិស្សិតមួយអង្គនឹងគេឡើងទៅនិយាយថាអូយអ្នករៀនមានអណាតទៅឃ្លានទេអាតំណែងសក្រេតហ្នឹងហើយនិស្សិតផ្សេងទៀតក៏សើចកិលអញ្ចឹងគាត់ថាអូអលាយព្រោះចិត្តលះបង់ចិត្តជួយវាអត់មានមានតែចិត្តជួយរួចខ្លួនហ្នឹងឃើញទេហើយចង់សំដែងអួតប្រាប់គេថាមិនជាពាក់គ្មានឃ្លានទេតំណែងហ្នឹងតំណែងនេះមិនចាំបាច់ឃ្លានឬអត់ទេថាតើត្រូវធ្វើឬអត់អ្នកដែលចង់ជួយគេទៅធ្វើតំណែងមិនមែនរឿងឃ្លានទេតែជាការទៅទទួលខុសត្រូវទៅទទួលភារៈទៅទទួលអំរែកដើម្បីជួយគេយល់ទេតំណែងមិនអាក្រក់ទេបងប្អូនតំណែងមិនអាក្រក់ទេអាក្រក់តែមនុស្សឯងតំណែងអីក៏ដែរសេក្រេតក៏អត់អាក្រក់តំណែងអត់ស្ដេចសំក៏អត់អាក្រក់តំណែងប្រពុតក៏អត់អាក្រក់អាក្រក់តែអ្នកចង់ធ្វើប្រពុតទេទេវតាមិនចង់ធ្វើប្រពុតតំណែងប្រពុតអត់អាក្រក់ទេតែទេវតាមានគំនិតអាក្រក់ចង់ធ្វើប្រពុតគឺជាមនុស្សអាក្រក់នឹងអញ្ចឹងអញ្ចឹងសរុបមកវាអាស្រ័យលើការអប់រំហើយវាទល់តែយើងអ្នករៀនទាំងអស់គ្នានឹងជួយបណ្ដុះស្មារតីនឹងឲ្យលោកតាដែលលោកម្ដាយរៀនឲ្យថែលោកចេះថែទៀតណាមកមកនេះទៅមកនៅតិចទៀតមានមានអីទៀតជំនួសមួយទៀតមែនអត់ដូចអីយើងក្រោយចិត្តទៅក្លាហានទៅចិត្តទៅក្លាហានពេលមានបញ្ហាលោកអូននេះសួរមិញអូចិត្តក្លាហានហ្នឹងហ្នឹងហើយស្ញោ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 ມັນក្លាហានឯណាឡើងមកហ៊ានភាពក្លាហានយើងច្រឡំទៀតដល់ថ្ងៃខ្ញុំណាស់ឃើញអ្នកក្លាហានច្រើនណាស់ភាពក្លាហានខ្លះវាមិនមែនរឿងក្លាហានទេយើងវាច្រឡំពេលអាក្លាហានហ្នឹងយើងក្រន់តែកំណត់សម្គាល់ទៅលើពាក្យថាហ៊ានដែលយើងហៅថាក្លាហានប៉ុន្តែពាក្យក្លាហានដែលនៅក្នុងនៃកុសលជាលក្ខណៈបញ្ញាជាលក្ខណៈកុសលនោះមិនចេះតែហ៊ានគ្រប់រឿងទេកុំចេះតែហ៊ានភាពក្លាហានដែលប្រពុតពង្រៀនគឺមនុស្សដែលធ្វើការតាមស្ថានភាពជាក់ស្ដែងនឹងហៅថាមនុស្សក្លាហានពិតប្រាកដបើក្លាហានដល់ពេលគម្រាមនោះរត់បាត់មិនមែនក្លាហានទេមនុស្សនឹងអត់ក្លាហានទេហ៊ានទៅពីយ៉ាងណាដូចអ្នកជេរកណាមដែរពីណាមកជេរកណាចុះមុខមួយទេឲ្យតែឃើញជេរកណាតាម Facebook កណាថាមនុស្សកំសាកទេពួកអ្នកជេរកណាមកជួបហេហេហេហ្នឹងមែនទេហើយច្រឡំច្រឡំនឹងខ្លួនឯងក្លាហានអត់នៅអូស្ត្រាលីមានអ្នកជេរកណាមួយខ្លាំងដើរជួបអោនមុខទៀតមិនថាម៉េចទេហើយគាត់ចេញជេរកណាឲ្យដាក់អារូបផ្កាយលើក្បាលកណាផ្កាយយួនមួយទៀតហើយទុកភ្នែកកណាលកហមកហមឲ្យធ្វើថ្មិញឡើងអីចឹងទៅគាត់ថាចេញមកឡើងចេញមកតមកអញដាក់ទៀតកាលហ្នឹងថាចឹងចំណាក់អត់តាន់ទៅអូស្ត្រាលីដល់កណាទៅនោះចិត្តនោះស្ងៀមពើមវាឥឡូវថាចឹងឲ្យគាត់ជេរទីគាត់ជេរទៅមិនជាអីទេបើកណាតើក្លាហានយើងសង្កត់លើអីរាល់ថ្ងៃ
យើងច្រឡំពាក្យពីក្រោយហ៊ានអានឹងគេហៅថាមនុស្សមានល្បិចមិនខ្លាហានទេព្រះសម្មាសម្ពុទ្ធព្រះអង្គសរសើរមនុស្សដែលមានសមានតតាស្មើខាងមុខយ៉ាងម៉េចខាងក្រោយអញ្ចឹងមហាធម៌គន្ធីក៏ថាដែរមនុស្សល្អមានចរិតពិតប្រាកដតែមួយឯងតែមនុស្សមានចរិតពីរមនុស្សខូចខាងមុខផ្សេងក្រោយផ្សេងនេះចែកមើលច្បាស់ហ្នឹងហើយចឹងពាក្យថាក្លាហានពិតប្រាកដគឺត្រង់ដែលមនុស្សនឹងមានការយល់ដឹងច្បាស់នៅក្នុងបញ្ហាហ្នឹងប៉ុន្តែឧទាហរណ៍ថាយើងឃើញដំណត់ឃើញបញ្ហាហ្នឹងឃើញដំណោះស្រាយដែរប៉ុន្តែដល់យើងពិចារណាមួយទៀតបញ្ញាវាមានពីរដំណាក់កាលមួយបញ្ញាក្រំតែឃើញដំណោះស្រាយក៏ប៉ុន្តែមានបញ្ញាមួយទៀតដែលមនុស្សមិនសូវមានគឺចេះប្រមាលមើលនៅ consequence នៅផលរបស់វាយើងដឹងថាបញ្ហាហ្នឹងត្រូវដោះស្រាយអញ្ចឹងមានតែអញ្ចឹងឯងចេញទៅអញ្ចឹងប៉ុន្តែមនុស្សទៅមិនដល់ទេអាប្រមាលមើលនៅផលិតផលរបស់វាទោះបីយើងដោះល្អយ៉ាងណាក៏ដោយតាមច្បាប់ល្អយ៉ាងណាក៏ដោយក៏ប៉ុន្តែអាផលរបស់វានោះអត់ជោគជ័យទេអានឹងបាច់ធ្វើក៏បានព្រោះយើងដឹងថាធ្វើទៅអត់ប្រយោជន៍នេះមិនមែនបានន័យថាកំសាកទេតែគេប្រមាលមើលនៅផលិតផលរបស់វាអញ្ចឹងរាល់ការមិនធ្វើរាល់ការមិនឆ្លើយតបមិនមែនជាកត្តាកំណត់ថាភាពកំសាកទេហ្នឹងហើយអញ្ចឹងភាពខ្លាហានពិតប្រាកដគឺដើរស្របជាមួយនឹងស្ថានភាពហើយនឹងប្រមាចេះប្រមើលមើលនៅលទ្ធផលរបស់វាគួរនិយាយក៏និយាយគួរដោះស្រាយហ្នឹងហើយក៏ដោះស្រាយណាអញ្ចឹងដល់មកប៉ុណ្្នឹងឯងណាអរគុណអរសូមថ្លែងនូវអរគុណយ៉ាងជ្រាលជ្រៅចំពោះម្ចាស់គ្រូដែលដល់ឱកាសពេលវេលាបានតែជួបសមណសិស្សគ្រប់ព្រះអង្គនិងគណៈគ្រប់គ្រងហើយពុទ្ធិកៈអនុពុទ្ធិកៈវិទ្យាល័យសម្តេចជួនណាតហើយកណាគុំចាស់គ្រប់ព្រះអង្គណាបន្ទាប់ពីបានស្ដាប់នៅសង្ឃរិកាចាស់គ្រូផ្ទាល់កណាមានលបើកកម៉ោយខ្លះនេះណាមានន័យថាព្រះអង្គនៅមានឱកាសវែងឆ្ងាយសម្រាប់អភិវឌ្ឍពុទ្ធិចំណេះដឹងមានន័យថាភាពជោគជ័យមិននៅលើអ្នកណាទេគឺនៅលើជីវិតបកណាគ្រប់ព្រះអង្គដូច្នេះណាបកណាដែលមកនេះមានន័យថាអត់ជាប់ជាមួយនឹងការឈប់សម្រាក់2ថ្ងៃទេហើយចំណែកអ្នកដែលមិនមកមានន័យថាជាប់ណារវល់ជាមួយនឹងការសម្រាក់ហ្នឹងនៅជាប់កមអញ្ចឹងមានបកណាគ្រប់ព្រះអង្គបានជ្រាបបានយល់ថាជីវិតម្ចាស់គ្រូដែលឆ្លងកាត់មកដល់ពេលនេះគឺឆ្លងកាត់អំពីការសិក្សាតាំងពីថ្នាក់បឋមអនុវិទ្យាល័យណារហូតដល់ការស្វ័យសិក្សារបស់ម្ចាស់គ្រូផ្ទាល់ក៏ដូចជាការព្យាយាមនៅតែបន្តការសិក្សារហូតដល់សប្តាហ៍ថ្ងៃកំពុងតែសិក្សានៅឯប្រទេសអូស្ត្រាលីនេះគឺជាវិរិយភាពដែលម្ចាស់គ្រូមានផ្ទាល់សង្ឃឹមថាបកណាគ្រប់ព្រះអង្គនឹងមានវិរិយៈក្នុងការសិក្សាស្វែងយល់ក្រៀបជញ្ជក់មានន័យថាព្រះអង្គសួរមិញទំពាំងបាញ់មិញហ្នឹងទំពាំងហ្នឹងដោះហើយឫស្សីមានហើយថាឫស្សីជួនកាលក៏វាបាក់ពាក់កដាលទៅជួនកាលក៏គេកាប់យកទៅប្រើទៅនៅសល់គល់អញ្ចឹងទៅណាប៉ុន្តែសំខាន់បំផុតនោះគឺទំពាំងព្យាយាមដោះ
ាយាមដោះដោយខ្លួនឯងនឹងគឺកត្តាសំខាន់ណាជាយាមដោះទោះបីជាដោះមកបើមិនមានគុលទប់ទេក៏អាចវាដោះលូននៅលើដីដែរយូរយូរខ្លាយជាអស័យហ្នឹងយូរយូរខ្លាយជាអស័យអញ្ចឹងសំខាន់ប៉ុន្តែបើគិតពីកន្លែងយើងនេះមានន័យថាមានគុលឬស្័យផងមានដើមឬស្័យផងក៏កំពុងតែមានទំពាំងដោះដែរតែឬស្័យសង្ឃឹមថាទំពាំងនឹងខំប្រឹងដោះដោយវិរិយភាពផ្ទាល់នៃខ្លួនទំពាំងផងដែរណាសូមអរព្រគុណនិងអរគុណជាកិច្ចចុងក្រោយក៏សូមសម្បងសង្រងដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកគុណបរតនត្រ័យកែវទាំង3ណាប្រកបប្រសិទ្ធីបរជ័យប្រកេនម្ចាស់គ្រូនិងញោមស្រីព្រមទាំងគណៈគ្រប់គ្រងវត្តបង្កប់គណៈគ្រប់គ្រងសាលាពុទ្ធិកវិទ្យាល័យសម្ដេចជូណាតនិងសមណសិស្សគ្រប់អង្គរូបក៏សូមឲ្យមានប្រសិទ្ធភាពល្អប្រសើរបរិបូរណ៍ប្រកាយពលមមួនដំណើរជីវិតប្រព្រឹត្តទៅសមប្រកបតាមចេតនាចិត្តគ្រប់ព្រះអង្គគ្រប់រូបកំបីឃ្លៀងឃ្លាតឡើយហើយនឹងសូមផ្សាយមេត្តាធម៌ទុក្ខបតាចណិតទុក្ខាបយបតាចណិតភយសោកបតាចណិតសោកអន្តសាពេតិហានិណោ